ចេះចុចចុចហ្នឹង ណា អាចចេះចុចចុចគ្មានចេះមកបៀកឯនោះ ចុះអត់ចេះពងរៀនឃើញ អាដូចប្តីខ្ញុំចង់បានកុំព្យូទ័រឡើងឈឺបងអូននេះ ឡើងឈឺនេះដល់ពេលបានមកអង្គុយស្ទាបអង្គុយចុចមិនដែរអង្គុយក្បែរខ្ញុំទេណាអង្គុយនោះនេះនេះគេអង្គុយពីអ្នកគ្នាគេកុំព្យូទ័រនេះអឺចង់និយាយថាខ្ញុំវាអាចនឹងចំណែនដែរបងអូនពីមុនខ្ញុំថាចំណែនឡានឡើយចូលកុំព្យូទ័រទៀតណាបងប្អូនមើលបងមិនជឿរដងស្មានណាស់ឲ្យដេកក្បែរប្រពន្ធឥឡូវមើលអង្គុយនៅណាណីនោះហើយបងមិនខឹងកាបងប្អូនខ្ញុំខឹងមែនតា អេអត់តទៀតណាមិនវាត្រូវហីសួរតិចមើលហើយមកលឺថាទៅពេញវែងហ៎ វែងមែនតានិយាយឥឡូវមានបងប្អូនណាដូចខ្ញុំខ្លះទៅពេញវែងឆ្ងល់នេះនៅស្រុកស្រែព្រៃលិចលិចក្បាលព្រៃចាស់ព្រៃអីដើរអត់វែងបើកឡានក្នុងពេញវែងហើយវែងវែងមិនមានឯករាជ្យបងប្អូន និយាយថាខ្ញុំដើរទៅណាទៅណាខ្ញុំជឿជាក់លើប្តីខ្ញុំបងប្អូនដល់ពេលលឺគាត់វែងជុំហួសចិត្តហ្មង ហើយវែងទៅវែងទៅណាឆ្ងាយវែងមានឯករាជ្យតែពិតមកខ្ញុំហេវបាយពេកវាវិលមុខដល់ពេលវិលមុខទៅឡានច្រើនទៅក៏ក៏កន្លងវាមានឯករាជ្យខ្ញុំពេញចង់10ជុំនឹងទៅខាងណាទៅមកទៅមកទៅឲ្យតូដប់ជូនមកនេះខ្ញុំវែងមករត់ធ្វើយវ៉ាឃើញបងនេះមើលបងប្អូនណាខ្លះដូចខ្ញុំខមមិនមក បងប្អូនហើយដឹងមិនអត់មុននឹងទៅបំពេញហ្នឹងឈឺហើយខ្ញុំជាប្រពន្ធរៀបថ្នាំតាំងពីប្រេងខ្យល់តាំងថ្នាំត្រជាក់ពវៀនកាពះអីនិយាយថាប្រេងកាឡាយដាក់អស់ហើយថ្នាំត្រជាក់ថ្នាំអីនោះ ដើរក្នុងព្រៃអត់វែងវែងវែងទីក្រុងបងប្អូនគាត់ថាភ្លើអត់មើលម៉ែបម៉ែបមើលបងប្អូនដល់ពេលទូរស័ព្ទវាដល់មិនទេដល់ពេលយំវែងទូរស័ព្ទដែរវិលទៅវិលមកឲ្យយើងវិលរហូតដល់ចុងវែងតែប៉ុនវែងវែងដោយសារទូរស័ព្ទមើលម៉ែបនោះដែរ ខំមើលម៉ែកទៅខ្ញុំឃើញគេវែងជុំទឹកព្រាតនោះ មើលទៅគេគេគេសអង់គ្លេសថាម៉េចតែគេនេះនេះមានចេះអង់គ្លេសឥឡូវឈប់ត្រឹមមកវែងសិននេះបងប្អូនតែសួរខ្ញុំនេះថាខំធ្វើវីដេអូរងៃបានលុយអត់នេះវីដេអូបងប្អូននេះលុយធ្លាក់ម៉ាស៊ីននេះចាប់បាននេះ ចាក់សេនណា ដាក់ម៉ាស៊ីននេះអេនេះ YouTube គេ YouTube ទំធ្វើហ្មង បងប្អូនហើយប្តីខ្ញុំឈឺដោយសារ YouTube ខ្ញុំលួងទិញកុំព្យូទ័រឲ្យតែបាត់ឈឺលេញឹមមើលមើល ឥឡូវ លើសកូនទៀតហ៎ YouTube YouTube ទំស្នើបងប្អូនអើយទំស្នើជាប់ឯងដល់ចូលទៅមើល page ហើយបងប្អូនថាខំធ្វើវីដេអូធ្វើអីទៅបានលុយអត់បើនិយាយទៅអត់បានទេលុយប៉ុន្តែយើងស្រឡាញ់វិស័យហ្នឹងអញ្ចឹងទៅវាបានក៏ធ្វើមិនបានក៏ធ្វើអញ្ចឹងហើយនេះឥឡូវខ្ញុំបើកឲ្យមើលតិចនេះ page ខ្ញុំ page ដែលខ្ញុំធ្លាប់លេងរឿងហ្នឹងគឺគឺអត់ប្រលាក់នេះទេមកថៃសិនឲ្យទេនេះឲ្យឲ្យ page នេះកុំព្យូទ័រខ្ញុំមិនត្រូវទឹកឲ្យឆ្លងហើយទឹមទិញមកមិនទាន់បានបានអីតិចខ្ញុំទៅពុកទឹកលើហើយចូលទៅមើលនេះទីនេះ បងប្អូនដឹងអត់ខ្ញុំថាបងមិនចេះបើកមិនចេះរៀបចំតើខ្ញុំបើកឲ្យថ្ងៃក្រោយហ៎អើយ នេះនេះបាន2ដុល្លារ81សេននេះ មើល តែនោះសំណួរបងប្អូនដែរមិនមែនថាបងប្អូនទេមានអ្នកស្គាល់គ្នាសួរមិនច្រើនទេពី3នាក់ហ្នឹងកាលពីមុនខ្ញុំអាសាធ្វើវីដេអូវីដេអូធ្វើទៅកូនចៅរវល់គ្នារវល់រៀនរវល់អីទៅគឺឈប់ទៅអញ្ចឹងខ្ញុំក៏ឈប់ធ្វើដល់ពេលយើងឈប់ធ្វើវាទម្លាក់ឲ្យ send up CM នេះអា content monetization នេះ 2C in 1នេះបងប្អូនអញ្ចឹងហើយនេះនិយាយទៅខ្ញុំអត់ទាន់មានបានលុយមកកាក់មករៀលពី Facebook ពី YouTube ទេអានេះលុយធ្លាក់មកប្រហែលដុល្លារនេះនឹងបើកបានអត់ទេ នឹងទៅបើកណាទេណា បើកណាទេដោយសារតែយើងអត់មានវីដេអូផុសយើងអត់ធ្វើវីដេអូអានេះបើនិយាយទៅគេអ្នកធ្វើ page ធ្វើ Facebook នេះគេសកម្មហ្មងគេទៅទុកថាគេមិនចំណាយពេលវេលាច្រើនគឺគេប្រើពេលវេលាដើម្បីធ្វើវាដែរអានេះបើយើងអត់ធ្វើវាអត់អីវាក៏យើងអត់បានដែរនេះនិយាយទៅយើងចិញ្ចឹមយើងចិញ្ចឹមវីដេអូឲ្យ page យើងដូចរកលុយឲ្យ Facebook ឲ្យនេះចឹងបើយើងអត់ធ្វើវាក៏អត់បានដែរដូចខ្ញុំនេះខ្ញុំអត់ធ្វើខ្ញុំមិនបានទៅនេះវីដេអូខ្ញុំមិនបានអីវីដេអូមួយបាន4 5សេន4 3 3 4សេនរមានប៉ុណ្ណឹង ហើយអត់មានអីសំណពរទៅបងប្អូន follow page អីទេឲ្យឆាប់បានលុយ អើយជាសំណពរគាត់ហ្នឹង បងប្អូនអើយជួយ follow page ប្តីខ្ញុំផងគាត់ចង់បានលុយពី YouTube មកមក លោក page ចង់បានលុយ YouTube ខ្ញុំអត់ដឹងទេខ្ញុំអត់ចេះដល់ពេលអញ្ចឹងចេះនិយាយទៅពីបងប្អូនណាយល់ឃើញថាខុសអីខំមើលក្រោមហ្នឹងខ្ញុំអត់ចេះនិយាយអីទេ មើល view ចាប់ហើយវីដេអូយើងធ្វើត្រឹម4 10K អីមិនឃើញលុយគេស្អឹមអឹមហ្មងទៅបានលុយផងឯងធ្វើ2 3K 4 10 20K មានធ្លាក់លុយទេដាក់មកមករៀល2រៀលហ្នឹងថ្ងៃណាបានបើក បងប្អូន បានណា អត់តាន់បានទេខ្ញុំមិនអស់ចិត្ត មករយៈប្តីខ្ញុំឈឺហ្នឹងក៏នឹកឃើញតែគ្រីសគ្រីសបងប្អូន គ្រីសពីរហើយនៅគ្រីសមួយទៀតខ្ញុំច្រាញ់ប្តីខ្ញុំមែនតាដោយសារគាត់ចង់មើលអី YouTube គាត់ហ៎អាគ្រីសទី3បានអីមកខ្លះឥឡូវតាន់បានបងប្អូនហើយអញ្ចឹង តើតាអ្នកធ្វើ YouTube ដូចគ្នាបានយល់អារម្មណ៍ក្នុង ហ្នឹង ពេលយើងស្នើអញ្ចឹងយើងស្នើ YouTube វាមាន3ចំណុចខ្ញុំមិនអ្នកអត់មានអចេះទេតែស្នើតែមុនក៏ឲ្យបងនឹងពេញស្នើឲ្យទេគាត់ថាមាន3ចំណុចអញ្ចឹងគាត់ថាចំណុចទី1កិច្ចព្រមព្រៀងហើយចំណុចទី2ហ្នឹងគឺគេពិនិត្យវីដេអូយើងស្អីស្អីណានៃហ្នឹងទៅរំជាប់ហ្នឹងយូរទៅ10ថ្ងៃជាងអញ្ចឹងដល់ពេលអា step ទី3ហ្នឹងលឿន24ម៉ោងនៅពេលវា review វីដេអូយើងឲ្យដល់វីដេអូយើង content original តែខ្ញុំអត់ទេវីដេអូខ្ញុំមានអ្នកមើលផង channel ខ្ញុំបងប្អូនណានេះស្គាល់ channel ខ្ញុំគឺមានអ្នកមួយក្នុង channel នេះ channel ជាងឈើរស់រស់ហើយលេងបើក channel ហើយបងប្អូនយើងមើលរីលើគាត់ចាប់អារម្មណ៍ឲ្យនៅ YouTube ខ្ញុំនេះបងប្អូននេះ YouTube ខ្ញុំ ចេះចេះបងប្អូនអូសមិនពេញចិត្តអូសម្លងទៅតែខ្ញុំសុំវអាណិតខ្ញុំអាណិតប្តីខ្ញុំខ្លាំងណាខ្ញុំអាណិតមែនតាអូឈឺបណ្ណាក៏នៅតែគ្រីសមួយគ្រីសពីរបងប្អូន មើលដូចស្នើប្រហែលថ្ងៃអត់ឃើញមានលុយបងលុយបានមួយសេនដោយសារតាសតអត់ទាន់បើកមុនថាយសតអានេះឡងដោយសារវីដេអូឡងខ្ញុំមានអ្នកមើល view ខ្លះដែរនៅ30 40K ខ្លះដែរតែដូចអត់មានធ្លាក់អត់ទាន់ឃើញលុយដោយសារខ្ញុំទុំស្នើខ្ញុំមិនដឹងដែរខ្លះទៅគ្រូមានអ្នកមើលខ្លះទៅគ្រូ4 10នាក់ដល់ចឹងមានសង្ឃឹមអីគាត់ថាយើងស្រឡាញ់យើងគេធ្វើទៅនិយាយទៅខ្ញុំមិនទាន់ថាគិតជាលុយជាធំដុំផងគាត់ថាខ្ញុំស្រឡាញ់នេះគេធ្វើវាទៅ អឺរៀនស្វែងយល់ពី YouTube មែន ហ្នឹងហើយអានេះការងារក្រៅម៉ោងដោយបងបងដែលពួកគាត់ចែករំលែកចំណេះដឹងអញ្ចឹងគាត់ថាយើងមិនមែនយកអានេះជាមុខរបរយើងនេះទេតែបើយើងធ្វើវាបានយើងធ្វើយើងឆ្លៀតពេលវាខ្ញុំឆ្លៀតពេលធ្វើតែយប់ឯងតែយើងចំណាយពេលវេលាថតបើយើងអត់មានវីដេអូផុសអត់មានវីដេអូ upload ក៏យើងអត់ មក ដែរ នឹងសូន្យ ហ្នឹងហើយគាត់ថាពេលវេលាដែលយើងធ្វើវីដេអូទៅអីយើងធ្វើតែយប់ទេអញ្ចឹងខ្ញុំចំណាយពេលវេលាខ្ញុំតែយប់ទេ ហ្នឹងហើយដូចខ្ញុំនិយាយចឹងតែយប់ឡើងគាត់មិនដែលខ្លាចខ្វល់មួយខ្ញុំទេគាត់តែទូរស័ព្ទកាត់វីដេអូឥឡូវបានអីកុំព្យូទ័រនេះខ្ញុំមិនស្គាល់ហ្នឹងគេហៅចឹងហ៎